อគ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយខ្ញុំចង់មកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើបង្អែមមួយយ៉ាងដែលមានឈ្មោះថាចេកចំហុយស្រូបទឹកខ្ទិះសម្រាប់បង្អែមមួយមុខនេះมันពិបាកធ្វើទេហើយរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាគ្រឿងផ្សំសម្រាប់ធ្វើចេកចំហុយរបស់យើងមានដូចជាចេកទឹកក្តៅដែលដំពុះស្ករសអំបិលម្សៅឆានិងល័ខពណ៌លឿងបន្តិចដំបូងយើងដាក់ចេករបស់យើងចូលសម្រាប់ចេកវិញបងប្អូនត្រូវកាត់វាជាដុំទូចៗប៉ុណ្នេះមកណាបងប្អូនកុំឲ្យស្ដើងពេកហើយនឹងកុំឲ្យក្រាស់ពេកបន្ទាប់មកយើងដាក់អំបិលរបស់យើងចូលបន្តិចស្ករសជាបន្ទាប់យើងដាក់ល័ខពណ៌លឿងរបស់យើងចូលពី3ដំណក់ទៅដើម្បីឲ្យបង្អែមរបស់យើងមើលទៅវាមានសោភ័ណភាពស្អាតកំឡុងពេលដែលយើងច្របល់ចេករបស់យើងបងប្អូនត្រូវតែបន្ថយកម្លាំងដៃបងប្អូនកុំឲ្យយើងកូរចេកខ្លាំងពេកវាបែកចេករបស់យើងណាបន្ទាប់មកទៀតយើងដាក់ម្សៅឆារបស់យើងចូលលើប៉ុន្តែយើងកុំទាន់អាចដាក់ទាំងអស់យើងដាក់ម្ដងបន្តិចហើយយើងច្របល់ចេករបស់យើងសិនឥឡូវយើងដាក់ម្សៅឆារបស់យើងបន្ថែមទៀតហើយយើងបន្តច្របល់ចេករបស់យើងឲ្យសព្វទៀតសម្រាប់ម្សៅឆាដាក់3ដងទៅក្នុងចេករបស់យើងយើងកូរម្ដងបន្តិចដើម្បីឲ្យចេករបស់យើងនឹងចូលសព្វបន្ទាប់ពីយើងដាក់ម្សៅឆារបស់យើងអស់យើងចាក់ទឹកក្តៅដែលដំពុះហើយយើងកូរវាឲ្យសព្វជាមួយនឹងចេកម្សៅឆាហើយនឹងទឹកក្តៅដើម្បីឲ្យសាច់ម្សៅវាស្វិតជាមួយនឹងចេករបស់ខ្ញុំបានកូរចូលគ្នាសព្វល្អហើយអញ្ចឹងយើងត្រូវមានកូនចានមួយសម្រាប់យកចេកយើងនឹងទៅចំហុយមុននឹងយើងចាក់ចេករបស់យើងត្រូវតែលាបប្រេងឆានៅលើចានរបស់យើងបន្តិចដើម្បីកុំឲ្យចេករបស់យើងនឹងវាជាប់បន្ទាប់ពីយើងលាបប្រេងឆារបស់យើងរួចមកយើងត្រូវតែមានកระดาษមួយសម្រាប់ទ្រាប់បាតពីក្រោមមុននឹងយើងចាក់ចេករបស់យើងចូលហើយបន្ទាប់មកយើងត្រូវតែលើកចានយើងរលាក់វាបន្តិចទៅដើម្បីឲ្យចេករបស់យើងនឹងវាស្មើជាមួយនឹងម្សៅយើងដាំទឹកឲ្យពុះរួចជាមុនសិនបន្ទាប់មកបានយើងអាចដាក់ចេកយើងនឹងចូលចំហុយបានចំហុយចេករបស់យើងក្នុងរយៈពេល30នាទីយើងទៅមើលពីវិធីធ្វើខ្ទិះដូងសម្រាប់ញ៉ាំជាមួយបង្អែមរបស់យើងមានខ្ទិះដូងទឹកអំបិលស្ករសម្សៅឆាទឹកក្លិនវ៉ានីឡាម្សៅសាគូនិងសណ្តែកដីបុកដំបូងយើងចាក់ខ្ទិះដូងមួយកំប៉ុងរបស់យើងចូលទឹកអំបិលស្ករសម្សៅឆាម្សៅសាគូជាចុងក្រោយយើងដាក់ទឹកក្លិនវ៉ានីឡារបស់យើងចូលបន្តិចទៅដើម្បីឲ្យវាមានក្លិនឈ្ងុយហើយយើងត្រូវតែកូរគ្រឿងផ្សំរបស់យើងចូលគ្នាឲ្យសព្វសិនទៅចាំយើងបើកភ្លើងចង្ក្រានហើយដាំខ្ទិះដូងរបស់យើងនឹងឲ្យពុះឥឡូវពេលដែលវាពុះហើយយើងត្រូវតែគ្របឆ្នាំងយើងជាមួយនឹងกระดาษមួយសន្លឹកប៉ុន្តែយើងបិទភ្លើងឲ្យដើម្បីឲ្យស្គូយើងរីកល្អបន្ទាប់ពីយើងទុកខ្ទិះដូងយកមកមើលផ្អែមរបស់យើងម្ដងគឺថាផ្អែមរបស់យើងបន្ទាប់ពី30នាទីរួចមកឆ្អិនដូចជាការស្រេចយើងត្រូវមានកូនកបិតស្ដើងមួយម៉ាត់ណាហើយយើងឆ្កឹះចេករបស់យើងគៀនជុំវិញនឹងទៅដើម្បីយើងងាយស្រួលចាក់ចេករបស់យើងចេញពីចានបន្ទាប់ពីយើងឆ្កឹះចេកយើងគៀនយើងលើកចាននឹងផ្កាប់ទៅចេកនឹងធ្លាក់មកស្រួលយើងត្រូវទុកចេករបស់យើងឲ្យត្រជាក់បន្តិចណាបានយើងស្រួលបកស្លឹកដែលនៅពីក្រោមនឹងចាញ់បើមិនជាចេកនឹងនៅក្តៅគឺយើងមិនអាចបកអានឹងបានទេវានឹងជាប់ស្អិតណាគឺថាផ្អែមនឹងមើលទៅស្វិតល្អមែនតើតោះឥឡូវដល់ពេលដែលកាត់ចេកសម្រាប់ញ៉ាំហើយប៉ុន្តែបងប្អូនត្រូវមានកូនកបិតយើងរុំជាមួយថង់ទីមកដើម្បីយើងកាត់ទៅកុំឲ្យវាស្អិតជាប់កបិតយើងណាបន្ទាប់ពីយើងទុកខ្ទិះដូងរបស់យើងឲ្យរីកសាគូបន្តិចមកឥឡូវយើងយកវាចាក់ដាក់ក្នុងកូនចានមួយអ្វីដែលធ្វើឲ្យបង្អែមយើងកាន់តែមានរសជាតិឆ្ងាញ់គឺសណ្តែកដីបុកយើងរួចរាល់ហើយខ្ញុំនឹងទៅភ្លក់ឲ្យបងប្អូនមើលដាក់ទឹកខ្ទិះឲ្យច្រើនណាស់បានឆ្ងាញ់ផ្អែមមុខនេះគឺថាឆ្ងាញ់ណាខ្ទិះដូងហើយដាក់ក្លិនវ៉ានីឡាចូលបន្តិចយកឈ្ងុយហើយបើយើងដាក់សណ្តែកដីថែមទៀតឆ្
ឆ្ងាញ់ណាស់